តើតើហេតុអ្វីធនាគារកណ្ដាលកាន់តែច្រើនក្នុងពិភពលោកលែងសូវចាប់អារម្មណ៍ជាមួយលុយយន់របស់ចិនរបាយការណ៍ស្ទង់មតិរបស់វេទិកាគ្រឹះស្ថានរូបិយវត្ថុនិងហិរញ្ញវត្ថុផ្លូវការបង្ហាញថាធនាគារកណ្ដាលកាន់តែច្រើននៅក្នុងពិភពលោកបានចាប់ផ្ដើមប្រុងប្រយ័ត្ននិងកាត់បន្ថយការកាន់កាប់លុយយន់របស់ចិនដោយសារផលចំណេញទាបនិងភាពមិនច្បាស់លាស់នៃស្ថានភាពភូមិសាស្ត្រនយោបាយហើយបានងាកមកចាប់អារម្មណ៍កាន់តែខ្លាំងមកលើមាសនិងជាពិសេសគឺប្រាក់ដុល្លារអាមេរិកដែលផ្ដល់ផលចំណេញខ្ពស់នាពេលបច្ចុប្បន្ននេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានធំធំជាច្រើនឃើញថាលទ្ធផលនៃការស្ទង់មតិរបស់វេទិកាគ្រឹះស្ថានរូបិយវត្ថុនិងហិរញ្ញវត្ថុផ្លូវការដែលត្រូវបានចេញផ្សាយនៅថ្ងៃទី4ខែមិថុនាជាការស្រាយចម្ងល់ជុំវិញមន្ទិលសង្ស័យនឹងការលើកឡើងថាប្រទេសនានាកំពុងធ្វើពិពិធកម្មរូបិយប័ណ្ណឈានទៅរកការធ្វើបដិដុល្លារនិយកម្មឬឈប់ប្រើប្រាស់ប្រាក់ដុល្លារសម្រាប់ការទូទាត់ពាណិជ្ជកម្មអន្តរជាតិ 18% នៃថ្នាក់ដឹកនាំធនាគារកណ្ដាលដែលត្រូវបានស្ទង់មតិនិយាយថាពួកគេមានបំណងបង្កើនការកាន់កាប់ប្រាក់ដុល្លារអាមេរិកនៅរយៈពេល1ទៅ2ឆ្នាំខាងមុខច្រើនជាងរូបិយប័ណ្ណណាៗទាំងអស់ពួកគេបានផ្ដល់ហេតុផលសំខាន់ៗចំនួន2សម្រាប់ការបង្កើននៅការកាន់កាប់ប្រាក់ដុល្លារអាមេរិកដោយហេតុផលទី1គឺការរំពឹងទទួលបានផលចំណេញខ្ពស់និងទី2ដោយសារប្រាក់ដុល្លារអាមេរិកមានសារៈសំខាន់និងឥទ្ធិពលខ្លាំងនៅក្នុងពាណិជ្ជកម្មទូទាំងពិភពលោកតែម្ដងទោះជាយ៉ាងណានៅក្នុងពេលជាមួយគ្នានេះតម្រូវការរូបិយប័ណ្ណយន់របស់ប្រទេសចិនក្នុងចំណោមធនាគារកណ្ដាលនានាបានធ្លាក់ចុះទៅវិញ12% នៃថ្នាក់ដឹកនាំមកពីធនាគារកណ្ដាលចំនួន73ដែលត្រូវបានស្ទង់មតិបាននិយាយថាពួកគេគ្រោងនឹងកាត់បន្ថយការកាន់កាប់ប្រាក់យន់របស់ចិនក្នុងរយៈពេល1ទៅ2ឆ្នាំខាងមុខខណៈ13%ទៀតនិយាយថាគ្រោងនឹងបង្កើនការកាន់កាប់ប្រាក់យន់